សូមជម្រាបសួរអតិថិជនជាទីស្រឡាញ់សូមស្វាគមន៍មកកាន់ Channel Wutty Fashion ថ្ងៃនេះហាងយើងខ្ញុំមានអាវយឺតដៃវែងជាប្រភេទកបើកដោយបងប្អូនពុកម៉ែលោកយាយលោកតាបានឃើញនៅក្នុងរូបនេះស្រាប់ជាប្រភេទអាវសាច់លេខ1ជូនបងប្អូនតែម្ដងចំពោះអីវ៉ាន់នេះគឺយើងមាននៅក្នុងស្តុកស្រាប់កំងអរងចាំយូរទេពុកម៉ែបងប្អូនណាហើយសម្រាប់ទំហំវិញយើងមានពី M L XL 2X 3X រហូតដល់ 5XL ចំពោះគីឡូវិញយើងអាចពាក់បានចាប់ពី50គីឡូរហូតដល់130គីឡូឯណោះដូច្នេះអស់លោកលោកស្រីពុកម៉ែបងប្អូនអតិថិជនដែលមានគីឡូធំធំលែងអស់បារម្ភហើយណាអស់បារម្ភនឹងរកអាវពាក់លែងបានហើយអាវនេះគឺត្រូវសម្រាប់ពុកម៉ែបងប្អូនតែម្ដងចំពោះតម្លៃគឺតម្លៃពិសេសមែនទែនណាតម្លៃគឺត្រឹមតែ1 13ដុល្លារ2.25បងបងយក3 35ដុល្លារតែប៉ុណ្ណោះយក2ឡើងគឺ free ដឹកជញ្ជូនជូនពុកម៉ែបងប្អូន25ខេត្តក្រុងតែម្ដង ចំពោះអីវ៉ាន់នេះខ្ញុំធានាជូនណាប្រភេទអីវ៉ាន់នេះសាច់លេខ1ប្រភេទសាច់គូតុង100%បងបងអាចយកទៅបោកច្រាស់បោកម៉ាស៊ីនបានមួយសេរីអត់បែកព្រុយអត់ជាទេធានាជូនហើយពណ៌សុទ្ធសឹងតែជាពណ៌ដែលពេញនិយមហើយម៉ូដគឺជាម៉ូដដែលយើងខ្ញុំបាន design ផ្ទាល់តែម្ដងណាម៉ូដនេះគឺយើងខ្ញុំ design ផ្ទាល់តែម្ដងហើយពណ៌បងប្អូនមើលចោះស្អាតស្អាតមែនទែនសម្រាប់បងបងដែលពេញនិយមពណ៌ទីហោដូចជាពណ៌ក្រហមនេះជាដើម សុទ្ធសឹងតែជាពណ៌ដែលស្អាតហើយសាច់របស់វាជាមួយខ្ញុំនឹងដាក់ចុងវីដេអូឲ្យមើលសាច់ស្អាតមែនទែនប្រភេទសាច់គូតុងពពួកសាច់ហ្នឹងដូចខ្ញុំបានបញ្ជាក់ខាងដើមគឺអត់បែកព្រុយទេបោកច្រាស់បោកម៉ាស៊ីនបានមួយសេរីអត់បែកព្រុយអត់ជាទេបងបងណាអញ្ចឹងខ្ញុំដាក់សាច់ឲ្យបងបងមើលនេះបងជាប្រភេទសាច់របស់វាគឺសាច់ប្រភេទហ្នឹងណាបងអញ្ចឹង OK បងអាចដាក់កម្ម៉ង់បានតាមរយៈ Telegram ដែលខ្ញុំបានដាក់ខាងលើណាអរគុណច្រើន។